ចង់អីមិនចង់ចង់ឲ្យដូចមុនជីវិតដើរមកដល់បច្ចុប្បន្នហើយនៅតែចង់រស់ដូចពីអតីតកាលទៀតអានេះត្រូវមានស្មារតីឡើងជីវិតបានលះបង់អតីតកាលមកហើយយៈតតិតំបហិនន្តੰគឺណាយៈតតិតំបហិនន្តੰណាគឺថាវាលះបង់អតីតកាលនឹងទៅហើយអញ្ចឹងដើម្បីឲ្យធូរក្នុងដំណើរជីវិតគឺត្រូវតែលះបង់អារម្មណ៍ដែលជាអតីតកាលនឹងឯងចឹងគឺព្រះអង្គទ្រង់រំលឹកដាស់តឿនក្នុងផតេករតសោតណាអតីតាំងនេនវេកមេយៈគឺថាមិនក៏បីអាល័យអតីតនឹងឯងអានេះឲ្យញាតិញោមយល់ឲ្យច្បាស់ថាការប្រតិបត្តិនេះឲ្យវាស្របនឹងចរន្តនៃជីវិតដំណើរប្រព្រឹត្តទៅនៃជីវិតគឺជីវិតដើរទៅមុខអញ្ចឹងយើងត្រូវតែលះបង់អតីតកាលនឹងឯងបើយើងមិនប្រព្រឹត្តឲ្យស្របនឹងជីវិតទេគឺជីវិតត្រូវតែតាមតឹងហើយតាមតឹងហ្នឹងវាចង្អៀតចង្អល់ផ្លូវចិត្តគឺវាទាញវាទាញវាតឹងណាហ្នឹងហើយចង់ទាញជីវិតឲ្យត្រឡប់ទៅរកអតីតកាលឬក៏ចង់អូសអតីតកាលហ្នឹងឲ្យមករស់នៅជាមួយក្នុងបច្ចុប្បន្នអាម៉េចទៅវាអត់ត្រូវទៅតាមអវាទរបស់ព្រះអង្គដែលទ្រង់រំលឹកដាស់តឿនថាយៈតតិតាមបហិនន្តੰនេះរបស់ណាដែលកន្លងទៅហើយរបស់នោះវាលះបង់ទៅហើយហើយបើយើងមិនព្រមលះបង់ទេអានេះណាឈ្មោះថាយើងឃុំឃាំងខ្លួនឯងក្នុងអតីតកាល។